ជម្រាបសួរបងប្អូនជម្រាបសួរបងប្អូនទាំងក្នុងប្រទេសនិងក្រៅប្រទេសជម្រាបសួរបងប្អូនជម្រាបសួរបងប្អូនតែក្នុងប្រទេសក្រៅប្រទេសហើយសូមសួរតិចអ៊ីនធឺណិតដើរអត់មើលឃើញអត់សួស្តីរក្សាបូរីបងប្អូនអ៊ីនធឺណិតដើរអត់និយាយរឿងក្តៅក្តាំងតិចអ៊ីនធឺណិតដើរអត់បងប្អូន slow អត់អ៊ីនធឺណិត slow បងប្អូន line ទូរស័ព្ទ3និយាយតិចមានរឿងនិយាយតិចជីវិនងើបយូរហើយអូនធ្វើការយូរហើយអ៊ីនធឺណិត slow បងប្អូនមើលឃើញច្បាស់អត់ដើរធម្មតាទេបងប្អូនឯងឃើញបងប្អូនអត់មិនច្បាស់ទេច្បាស់អត់បងប្អូនមើលឃើញអត់បងប្អូនខ្ញុំនិយាយរឿងទេបើប្រឹងបន្តិចអាណិតគាត់ហើយមិនខ្ញុំអាណិតគាត់ទេគ្នាតែគាត់ដូចគ្នាមានរឿងនិយាយរឿងគាត់បន្តិចហើយនិយាយរឿងបងចន់ចាន់លក្ខណៈបន្តិចហើយបានប្រម៉ូសិនឲ្យបងប្អូនឥឡូវគាត់បងចន់ចាន់លក្ខណៈហើយនឹងបងអូនស្រីទេបើព្រឹកកំពុងទៅបានបាយព្រឹកឯងគាត់ទៅចេញពីស្នងការរងដាក់ពាក្យបណ្ដឹងតាំងពីព្រឹកមកតែអ្វីដែលហួសចិត្តខ្ញុំចង់និយាយរឿងដែលហួសចិត្តគឺខ្ញុំចង់និយាយរឿងម្ចាស់ហាងមកដល់ពេលនេះអត់ឃើញមានម្ចាស់ហាងទេហើយបងស្រីឈ្មោះជូជូលេដែលថាជាម្ចាស់ហាងហ្នឹងឥឡូវគឺគាត់មិនមែនម្ចាស់ហាងទេសំខាន់ឥឡូវនេះគឺរកម្ចាស់ហាងអត់ឃើញមិនយ៉ាងដែរបងប្អូនហើយខ្ញុំថាបើថាគាត់ខ្លាំងចឹងក៏មិនខ្លាំងរហូតណោះអនសំខាន់ឥឡូវនេះគឺរកម្ចាស់ហាងអត់ឃើញទេមកព្រឹកហ្នឹងគឺបងចន់ចាន់លក្ខណាគាត់បាននាំបងអូនស្រីទេបើព្រឹកទៅស្នងការរងដើម្បីដាក់ពាក្យបណ្ដឹងហើយប៉ូលីសក៏ពងធ្វើការតាមផ្លូវច្បាប់ចាប៉ូលីសក៏កំពុងដុតដៃដុតជើងធ្វើការតាមផ្លូវច្បាប់ណាតែអ្វីសំខាន់នោះគឺភាគីម្ខាងទៀតគឺស្ងាត់ជ្រាបហើយអ្វីមួយទៀតដែលហួសចិត្តគឺមុនដំបូងគាត់ទទួលស្គាល់ថាគាត់ជាម្ចាស់ហាងតែឥឡូវនេះដល់ពេលខាងបងស្រីទេបព្រឹកដាក់ពាក្យមិនដឹងគឺគាត់និយាយថាគាត់មិនមែនជាម្ចាស់ហាងទេតែយ៉ាងទៅនិយាយចំសរុបទៅគឺរកម្ចាស់ហាងអត់ឃើញហើយខ្ញុំមិនដឹងថាអ្នកណាគេម្ចាស់ហាងនោះអ្នកណាគេម្ចាស់ហាងនោះបងប្អូនកូនក្លាតូចអីទេអូនចង់បកស្រាយរឿងបងអូនស្រីទេបព្រឹកហើយនឹងបងស្រីចនចាន់លក្ខណា
សមាគមសិល្បៈគឺបានដតដៃដតជើងគិតគូររឿងបងអូនស្រីទេពបព្រឹកតាំងពីយប់កើតហេតុភ្លាមៗម៉ោង 2:10 ជាងគឺបងស្រីចន់ច័ន្ទលក្ខណាចាប់ផ្ដើមផុសសារចាហើយអ៊ីនធឺណិតអត់ដើរណោះបងប្អូនអួយសុំទោសយ៉ាហីអ៊ីនធឺណិតហ្នឹងក៏ម្លេះបងលុយរាល់ខែណែណែជិះពាក់ឯណាហើយមកក៏អត់អ៊ីនធឺណិតអត់ដើរអញ្ចឹងអន់ចរិតម្លេះបតីស្ដីចាចេតាអរគុណចេតានិយាយរឿងតិចព្រោះអីមានបញ្ហាបងចន់ចាលក្ខណាត្រូវបានបងប្អូនមួយចំនួនក៏យល់ច្រឡំថាគាត់អត់បានរវល់ទេសមាគមសិល្បៈអត់បានរវល់អត់បានឈឺឆ្អាររឿងបងអូនស្រីទេពបព្រឹកតែតាមពិតអត់ពិតទេឥឡូវនេះគឺបងចន់ច័ន្ទលក្ខណាជាអ្នកនាំបងអូនស្រីទេពបព្រឹកតតទៅដាក់ពាក្យបណ្ដឹងនៅស្នងការរងចានៅស្នងការរងហើយប៉ូលីសកំពុងតែធ្វើការចាប៉ូលីសកំពុងតែធ្វើការដុតដៃដុតជើងនិយាយចាំទៅគឺគាត់ជួយរកដំណោះស្រាយធ្វើតាមផ្លូវច្បាប់ជូនសុស្ដីសុភ័ណ្ឌចាប៉ុន្តែម្ចាស់ហាងគឺបាត់ខ្លួនហើយអឺមិនមែនម្ចាស់ហាងបាត់ខ្លួនទេអឺម្ចាស់ហាងលែងទទួលស្គាល់គាត់បាត់កោចំចាំម្ចាស់ហាងគាត់លែងទទួលស្គាល់ថាគាត់ជាម្ចាស់ហាងហើយហើយដល់ពេលឥឡូវនេះសំខាន់គឺយើងរកម្ចាស់ហាងមិនទាន់ឃើញទេយើងអត់ដឹងថាអ្នកណាជាម្ចាស់ហាងយកដឹងថាអ្នកណាជាម្ចាស់ហាងដំបងគាត់ទទួលស្គាល់ថាខ្លួនគាត់ជាម្ចាស់ហាងដល់ពេលដែរអូយូលីនស្លូតណាស់អត់យំទេមិនចេះយំទេយូលីនស្លូតណាស់អូនអត់ចេះយំទេអញ្ចឹងឥឡូវម្ចាស់ហាងគឺបាត់ខ្លួនបាត់ហើយបារម្ភមុខមិនឃើញមានតែបិទហាងផ្អាកមួយរយៈសិនទៅប្រហែលចេញមុខហើយអូលេងហ្គេមទីរកម្ចាស់ហាងអើឥឡូវមានអូនផ្ដាសាញ៉ាំស្រែសមុទ្រសុទ្ធមិនញ៉ាំឆ្នាំពេទ្យទេគឺជីហើយអើឥឡូវនេះគឺមានការសំណូមពរឲ្យលេងហ្គេមរកម្ចាស់ហាឲ្យលេងហ្គេមរកម្ចាស់ហាហ្នឹងហើយពួកអីម្ចាស់ហាងបាត់មុខហើយអើសុំឲ្យបងចន់ច័ន្ទគាត់ហួសចិត្តដែរគ្រប់គ្នាគឺហួសចិត្តគ្រប់គ្នាថាដំបងតាំងខ្លួនគាត់ទទួលស្គាល់ថាគាត់ជាម្ចាស់ហាងណាដល់ពេលដាក់ពាក្យបណ្ដឹងទៅគាត់ថាគាត់មិនមែនជាម្ចាស់ហាងទេអើយម្យ៉ាងដែរចាចិត្តាស្លូតណាស់អូនតែមិនដឹងចេញខែកាចអត់តែឥឡូវស្លូតណាស់អត់ចេះយំទេបើថាគាត់ឆ្អែតវិញគ្មានថ្ងៃលឺគាត់យំទេយូលីនណោះអត់លឺសលេងគាត់យំសោះហ្មងយូលីនគេងបាត់ហើយតតគាត់ឃ្លានបានគាត់យំអេដាក់ក្បាលដោះចូលគាត់បាត់យំបណ្ដោយអរគុណមនីរិទ្ធចាអញ្ចឹងយើងមានតែយើងនាំគ្នាលេងហ្គេមរកម្ចាស់ហាអូហ្នឹងហើយបងថៃអនក៏ថាមើលបានប៉ាតង់ទៅឃើញម្ចាស់ហាហើយហ្នឹងគាត់សួរថាគាត់កិច្ចខ្លួនបានដែរម្ចាស់ហាងទាំងមូលហ្នឹងហើយថាប្អាហាងគាត់គាត់ចេញតវ៉ាយអរឿងទេវព្រឹកជារឿងតូចតាចអឺនិយាយចេះបងប្អូនបើសិនជាបងប្អូននេះគ្នាក៏ទទួលបានដែរគាត់ទៅឡើងជ្រៀងកំពុងជ្រៀងជ្រៀងទៅគប់កំពុងមាយលើគាត់ហើយមានឃើញបងស្រីទៅផ្ទះកាភ្លៀងក្រុមរួមរបស់គាត់ទៀតហើយមើលតែបងប្អូនទេវព្រឹកគាត់យំឡើងសរសាក់យំដូចកូនក្មេងដល់ពេលគាត់ខឹងពេកគាត់ខ្មាស់គេពេកណាលក្ខណៈគាត់ខ្មាស់គេពេកគាត់យំដោយកូនក្មេងគាត់លែងខ្មាស់គេហ្នឹងគាត់ឡងទៅថាព
ប្រហែលអារម្មណ៍គាត់ពេលហ្នឹងបងប្អូនមើលទៅការយំរបស់គាត់គាត់យំអត់មានខ្វល់គាត់យំដូចកូនក្មេងហ្មងណាអញ្ចឹងយើងគិតពីអារម្មណ៍គាត់ទៅសម្រាប់បងប្អូនខ្លះគាត់ថាយូលីនមុំទៅដោះបើកដោះខ្ញុំអត់បើកដោះគោហងបើកដោះគោអិនហ្វាមីលអិនហ្វាមីលហ្នឹងបើកតែមួយពេលម្ពេលទេភិកចាំងគឺបើកដោះខ្ញុំម្ចាស់ហាងអូម្ចាស់ហាងជាទន្សាយបងជាទន្សាយប្រត់អូមានអ្នកបបួលទៀតអត់អធិរី Facebook គាត់បបួលទៅញ៉ាំស៊ុបនៅហាងសមុទ្រអូអត់ទៅទេអូនអត់ទៅទេអូនវោវោបងយឺតយ៉ាវក្នុងការចេញលុយគាត់តិចគាត់គប់បងមកដបទឹកសុទ្ធអីយ៉ាងឬក៏ដបប៊ីយ៉ាឬក៏ដបអីផ្សេងផ្សេងទឹកស៊ីអ៊ូវអីយ៉ាងទៅបងអត់ទៅទេអូនណាពេលព្រោះអីជួនកាលពេលដែលដល់វគ្គញ៉ាំស៊ុបហើយយើងដល់វគ្គចេញលុយបងច្រើនទៅបន្ទប់ទឹកចាអើគាត់គិតថាយើងឈឺបាត់ជើងតូចត្រូវទៅបន្ទប់ទឹកជីវតនអីគាត់អត់យល់គាត់គប់បងមកទឹកសុទ្ធមកដបទឹកស៊ីអ៊ូវអីចឹងទៅថាមិនបានក៏អាចអញ្ចឹងដែរចាំអត់ទៅទេអូនអើយខ្ញុំមានព័ត៌មានគេប្រាប់ថាម្ចាស់ហាងខឹងប្អូនស្រីទេពបុព្រឹកដោយសារតែប្អូនស្រីទេពបុព្រឹកហ្នឹងគាត់ឡើងច្រៀងចំពេលគេចាប់រង្វាន់ហើយហាងសមុទ្រនេះជារៀងរាល់ឆ្នាំតែងតែមានកម្មវិធីជួបជុំចាហើយមានកម្មវិធីចាប់រង្វាន់មិនមែនឆ្នាំហ្នឹងឯងឆ្នាំមុនក៏មានកម្មវិធីចាប់រង្វាន់ដែរអញ្ចឹងចាសិមិចអរគុណអញ្ចឹងគេថាម្ចាស់ហាងខឹងប្អូនស្រីទេពបុព្រឹកឡើងច្រៀងចាំម៉ោងគេចាប់រង្វាន់អញ្ចឹងម្ចាស់ហាងខឹងប្អូនស្រីទេពបុព្រឹកក៏យកកំប៉ុងវិយាទៅគប់តែម្ដងអីគាត់មានហេតុផលរបស់គាត់ច្បាស់លាស់ណាបងប្អូនគាត់មិនមែនចេះតែគប់ទេណាគាត់មិនមែនចេះតែគប់ទេដោយសារតែខឹងប្អូនស្រីទេពបុព្រឹករំខានពេលវេលាគាត់ចាប់រង្វាន់អញ្ចឹងគាត់គប់អញ្ចឹងទៅហើយអ្វីតាមប៉ិតខ្ញុំនិយាយត្រង់អាការគប់នោះទីជាមិនសូវជាខឹងប្រមាណទេតែខ្ញុំខឹងបងស្រីគាត់និយាយថាឥឡូវសម្រួលមិនសម្រួលបើមិនសម្រួលចោះចេញទៅខ្ញុំខឹងត្រង់ពាក្យអំម៉ាត់ហ្នឹងតាខ្ញុំនិយាយមែនចាត្រូវហើយបងអូនស្រីទេបើប្រឹកគាត់មិនចង់មានរឿងទេបើសិនតែពេលហ្នឹងម្ចាស់ហាងសម្រួលគាត់សុំទោសគាត់ទៅប្រហែលជាមិនបកករឿងហ្នឹងប៉ុន្តែទៅបាត់គាត់ទៅបាត់អ្នកគប់ហ្នឹងទៅបាត់នៅមានមនុស្សស្រីម្នាក់ជាតំណាងអូគាត់ជាតំណាងខ្ញុំអត់ដឹងតំណាងអីទេដូចជាម្ដាយមិនដឹងជាអីយើអត់ទាន់ដឹងទេណាព្រោះអីគាត់ជាទន្សាយឥឡូវគាត់ជាទន្សាយទៅណាបាត់ហត់មើលឃើញហៅគាត់អត់ឃើញទេហើយអូម៉ាស៊ីនបូមទៅដោះល្អតាស្រួលបូមចាអញ្ចឹងដែលខឹងបងប្អូនគ្រប់គ្នាក៏ដូចខ្ញុំដែរខឹងត្រង់ថាសម្រួលមិនសម្រួលបើមិនសម្រួលចោះចាញ់ចាចាហ្នឹងហើយវាជាទង្វើអសិលធម៌យើហើយបើសិនជាគាត់គិតថាគាត់ជាអ្នកមានគាត់មានលុយបើកហាងចាគាត់មានលុយបើកហាងអញ្ចឹងគាត់ធ្វើអីក៏បានគាត់មានលុយបើកហាងគាត់មានលុយជួលប្អូនស្រីទេពបព្រឹកមកជ្រៀងអញ្ចឹងគាត់អាចមានសិទ្ធិគប់ប្អូនស្រីទេពបព្រឹកបានបើសិនជាគាត់គិតអញ្ចឹងមែនគឺខុសហើយហើយខ្ញុំអត់ដឹងថាប្អូនស្រីទេពបព្រឹកធ្វើអីខុសខ្លាំងដល់ថ្នាក់គាត់គប់អញ្ចឹងទេខ្ញុំគ្រាន់តែគិតថាគាត់ជាស្រីនៅកណ្ដាលវងគាត់ជាតារាចម្រៀងល្បីនៅកណ្ដាលវងកំពុងតែជ្រៀងសុកសុកគ្នាដឹងផងគ្នាកំពុងជ្រៀងចេញកាយវិការមនោចេតនាតាមបទចម្រៀងនេះគាត់មកគប់ភ្លាមហើយគាត់ដើរចេញឆ្កុយសួរអ្នកណាអ្នកមើលទាំងអ្នកមើលទាំងសម័យខ្លួនខឹងដូចគ្នាហ្នឹងជាពិសេសសម័យខ្លួនដែលកំពុងជួបរឿងនឹងផ្ទាល់ហើយគឺគាត់ឈឺចាប់គាត់ខឹងគាត់ខ្មាស់នៅក្នុងនោះគឺអារម្មណ៍គាត់គឺមានគ្រប់ទាំងអស់ហ្នឹងហើយខ្ញុំគ្រាន់ថាបើគាត់ខឹងយ៉ាងណាក៏ដោយ
គាត់គួរតែនិយាយស្រួលបួរទៅបងប្អូនគិតត្រូវអត់មនុស្សណាមិនមែនកំពឹសទេមនុស្សមិនមែនកំពឹសទេបើថាកំពឹសស្ដាប់គ្នាមិនបានតែមនុស្សណាអញ្ចឹងមានការអីនិយាយខ្លួនឯងនិយាយជាមួយគាត់ទៅជ្រៀងចប់និយាយជាមួយគ្នាទៅបានតាណាហើយម្ចាស់ហាគ្មានទំនួលខុសត្រូវមែនហើយពេលមានបញ្ហាបងតាំងខ្លួនជាអ្នកអស្ចារ្យជាតំណាងចុះមកសម្រួលឥឡូវបងស្រីម្នាក់ដែលមានអាខោតឈ្មោះជូជូលេងនោះបើសិនជាគាត់ជាតំណាងគាត់ថាគាត់ចង់សម្រួលពេលនោះគាត់ថាសម្រួលអត់សម្រួលមិនសម្រួលបើមិនសម្រួលចុះចាញ់អញ្ចឹងគាត់អាចមានឥឡូវខាងប្អូនស្រីទេវប្រឹកនឹងបងចនចាននេះកំពុងនៅស្នងការរងដាក់ពាក្យមិនដឹងបងអាចចូលខ្លួនចាបងគួរចូលខ្លួនទៅសម្រួលបន្តទៀតចាបងគួរសម្រួលចូលខ្លួនចូលសម្រួលដល់បន្តទៀតទៅបើសិនជាម្ចាស់ហាងបាត់តនាក៏ដោយប៉ុន្តែម្សិលមិញពេលយប់មិញហ្នឹងពេលមានរឿងបងស្រីក៏តាំងខ្លួនជាអ្នកសម្រួលដែរអញ្ចឹងបងអាចបានល្មមខ្ញុំមកដឹងបងជាម្ចាស់ហាងឬមិនម្ចាស់ហាងទេបងចូលទៅបងចូលមកបងចូលមកចូលមកសម្រួលសម្រួលឥឡូវនេះបងចន់ចាន់ហើយបងទេប្រឹកកំពុងតែញ៉ាំបាយទេកំពុងតែញ៉ាំបាយកំពុងតែស្ដាប់ព័ត៌មានពីខាងពីភៀកគីមកខាងទៀតគាត់កំពុងតែរងចាំបងស្រីហើយតែខ្ញុំអត់ដឹងថាបងស្រីជាម្ចាស់ហាងឬក៏អត់ទេម្ចាស់ហាងជាទន្សាយបងប្អូនដុតតាបងប្អូនដុតតានិយាយឡើងសិតតែម្ចាស់ហាងជាទន្សាយនេះឥឡូវបងចន់ចាំលក្ខណៈគាត់កំពុងតែមើលនឹងការឡាយគាត់កំពុងតែរងចាំភៀកគីមកខាងទៀតហើយបងប្អូនយល់ដូចខ្ញុំអញ្ចឹងបងស្រីមាន account ជូជូលេងហ្នឹងចាបងកំពុងជួបមេធាវីហើយបងចន់ច័ន្ទហើយនឹងបងទេបុរៈកំពុងជួបមេធាវីចាតែសំខាន់បើសិនជាភៀកគីមកខាងទៀតគាត់នៅតែមិនចូលខ្លួនដោះស្រាយគាត់នៅតែបដិសេធថាខ្លួនឯងមិនមែនជាម្ចាស់ហាងគាត់នៅកិច្ចការពិតអញ្ចឹងបងខាងបងចន់ចាំលក្ខណៈប្រធានសមាគមសិល្បៈជាមួយបងអូនទេពបុព្រឹកជាមួយនឹងប៉ូលីសគេនឹងចាត់ការតាមវិធានការតាមផ្លូវច្បាប់ឥឡូវគាត់កំពុងតែជួបមេធាវីអញ្ចឹងមេធាវីគាត់ប្រកាសជាគាត់ដឹងឲ្យថាត្រូវធ្វើយ៉ាងម៉េចធ្វើការងារតាមច្បាប់ណាអញ្ចឹងសូមផ្ដាំទៅខាងម្ចាស់ហាងហ៊ានធ្វើហ៊ានទទួលបងកុំឲ្យរឿងកាន់តែធំដុំជាងហ្នឹងហ៊ានធ្វើហ៊ានទទួលហេតុអីបានបងទៅគប់គេហេតុអីបងស្រីជូជូលេងគាត់អាខោនឈ្មោះជូជូលេងគាត់និយាយថាសម្រួលមិនសម្រួលបើមិនសម្រួលចោះចាញ់បើមិនសម្រួលចោះចាញ់អាហ្នឹងវាធ្ងន់ដែរខ្ញុំគិតថាធ្ងន់ជាងកំប៉ុងវិយាហ្នឹងទៀតណាកំប៉ុងវិយាហ្នឹងប្រហែលតងន់ប្រហែលជាប្រហែលខាំឯង2ខាំ3ខាំឯណាគប់ទៅពេលវាអស់ទឹកវាសល់កន្លះខាំវាអត់ធ្ងន់ទេតែវាធ្ងន់សំដីបងអាខោនឈ្មោះជូជូលេងនិយាយថាអត់អីបងចំចាស់អ្នកកណាអត់បានចូលខមមិនអត់អីបងធ្វើការងារទៀតទេបងបន្តការងារទៀតបងខ្ញុំគ្រាន់តែថាចង់រកខុសត្រូវសម្រាប់បងប្អូនដែលយល់ច្រឡំលើប្រធានសមាគមសិល្បៈដែលមិនបានដោះស្រាយជូនបងប្អូនសីទេពបុព្រឹកតាមពិតគាត់កំពុងរវល់ជាមួយបងប្អូនសីទេពបុព្រឹកផ្ទាល់ប្រធានសមាគមសិល្បៈបងចំចាស់អ្នកកណាចាអញ្ចឹងនិយាយតទៀតសម្រាប់បងជូអាខោនឈ្មោះជូជូលេងណាចាសូមបញ្ជាក់ជូនបងពាក្យសម្ដីពេលនោះបងខឹងប្រហែលជាបងខឹងខ្លាំងណាខ្ញុំមិនដឹងថាបងអូនទេបុព្រឹកធ្វើសាងកំហុសអីដល់ថ្នាក់បងប្រុសនឹងគាត់គប់កំប៉ុងវិជាហើយបងអូនស្រីទេបុព្រឹកគាត់ចេញប្រតិកម្មហើយបងបាយទៅជាខឹងបងអូនស្រីទេបុព្រឹកវិញខ្ញុំគិតថាបងមិនមានភ្លើងមិនមានផ្សែងបើសិនជាគេមិនគប់កំប៉ុងវិជាបងអូនស្រីទេបុព្រឹកពេលនោះគាត់កំពុងតែច្រៀងហើយចេញកាយវិការឡើងព្រោះក
ម្មវិធីរលូនសបាយហ្មងហាងមួយឯងនឹងលប3ហាងរបស់ឯងសបាយហ្មងរោលួយបានច្រើនប៉ុន្តែអត់ទេគាត់ទៅជាបង្ករឿងមុនរវងកាលពេលដែលមានរឿងថ្មីថ្មីតាំងខ្លួនជាម្ចាស់ហាងសួរសម្រួលមិនសម្រួលបងមិនសម្រួលចោះចាញ់ដល់ពេលគេប្តឹងបងកំពុងពិភាក្សាគ្នាសិនហ្នឹងបងចង់ចាស់លក្ខណៈអត់អីបងសម្លាញ់ធ្វើការងារបងអត់អីទេដល់ពេលមានរឿងដាក់ពាក្យប្តឹងរៀងផ្អើរៀងផ្អើមកជាហៀងប្រទេសទៅបងក៏គិតខ្លួនបាក់មិនជាម្ចាស់ហាងអូខ្ញុំគិតថាបងកែរួចទេបងតិចទៀតខ្ញុំលេងហ្គេមបងតិចទៀតខ្ញុំលេងហ្គេមឈ្នះ scrap រួមម្ចាស់តិចទៀតលេងហ្គេមឈ្នះ scrap ចាម៉ាតិចទៀតលេងហ្គេមឈ្នះ scrap កាហ្វេហើយរួមម្ចាស់ហាងអេអូយូលីនយំហើយអត់តាមពិតខ្ញុំឡាយនេះគឺខ្ញុំចង់ឡាយវាមាន2ចង់បកស្រាយតិចតួជូនបងអូនស្រីទេពបព្រឹកខ្លះទៅទី1ទី2អ្វីដែលចង់និយាយគឺចង់បកស្រាយពីរឿងបងចន់ច័ន្ទលក្ខណាដែលគាត់កំពុងដុតដៃដុតជើងជួយដោះស្រាយឲ្យទេពបព្រឹកចាបងអូនស្រីទេពបព្រឹកហ្នឹងតែបងប្អូនមួយចំនួនអាចបានដឹងគិតថាបងប្រធានសមាគមសិល្បៈអត់រវល់រឿងហ្នឹងតាមពិតអត់ទេចង់បញ្ជាក់ជូនបងប្អូនអញ្ចឹងណាអូខេឈប់គេខមមិនថាម៉េចនៅអប៉ែមួយនោះនិយាយមកពីភ្នៅខាងបបព្រឹកមកយឺតអប៉ែហ្នឹងក៏និយាយឆ្លើយដែរអូគេថាបងអូនទេពបបព្រឹកមកយឺតអូខេបើសិនជាបងថាបងអូនស្រីទេពបបព្រឹកមកយឺតប៉ុន្តែគ្នាមកហើយគ្នាបានឡើងជ្រៀងហើយខឹងធ្វើស្អីខុសត្រូវម៉ោងតិចតួចហ្នឹងហើយគាត់ចាហើយបងប្អូនដឹងហ្នឹងស្រុកខ្មែរជួនកាលចរាចរស្ទះហើយបងអូនស្រីទេពបបព្រឹកគេមិនមែនជាមកកន្លែងណាឬថាគាត់ចេញពី Gainsburg ណានៃមកឬក៏ហើយចេញពីជ្រៀងហ្នឹងក៏ទៅជ្រៀងមកកន្លែងទៀតចាអញ្ចឹងម៉ែខ្ញុំកំពុងឡាយកូនចង់ឡាយដែរអើកូនខ្ញុំកំពុងចង់ឡាយដែរចាហ្នឹងឯងអឺគាត់ខឹងម្ចាស់ហាងអឺម្ចាស់ហាងអូខេខ្ញុំភ្លេចមើលបងចន់ច័ន្ទគាត់ comment មិញមិញបងចន់ច័ន្ទគាត់ comment មិញយ៉ាខ្ញុំមើលសិនបងចន់ច័ន្ទបងកំពុងភាសាគ្នាសិនខ្ញុំមើលបងចន់ច័ន្ទ comment ប្រាប់ថាម៉េចខាងគេទើបខមកសុំចរចាតែគេសុំចរចាក្រៅច្បាប់អូខេបងចន់ច័ន្ទលក្ខណាគាត់ comment ថាខាងភិក្ខីមកខាងទៀតកំពុងតែខលមកសុំចរចាតែសុំចរចាក្រៅច្បាប់ឥឡូវនេះបងចន់ច័ន្ទលក្ខណាកំពុងតែពិភាក្សាជាមួយម្ចាស់ហាងចាឥឡូវអាប់ដេតព័ត៌មានថ្មីជូនបងប្អូនចាអាប់ដេតព័ត៌មានថ្មីជូនបងប្អូនណាអឺឥឡូវនេះខាងភិក្ខីមកខាងទៀតកំពុងតែខលមកចរចាប៉ុន្តែគេសុំចរចាក្រៅច្បាប់ចាសុំចរចាក្រៅច្បាប់ណាអត់ចរចាក្នុងច្បាប់ទេចាអូខេសុំចរចាក្រៅច្បាប់ខ្ញុំអត់ដឹងថាបងអូនស្រីទេពបុព្រឹកចាបងអូនស្រីទេពបុព្រឹកហើយនៅបងចន់ចាលក្ខណាគាត់ចង់បានអីអីចង់បានអីពីខាងនេះទេចង់បានក្នុងច្បាប់ឬក្រៅច្បាប់ឥឡូវស្រេចតែខាងបងអូនស្រីទេពបុព្រឹកតែសំខាន់គឺម្ចាស់ហាងគេមកចូលខ្លួនដោះស្រាយហើយបងឥឡូវឲ្យបងចន់ច័ន្ទលក្ខណាគាត់នេះសិនទៅខ្ញុំឆាតតែគាត់ក៏គាត់អត់រីផ្លាយដែរព្រោះគាត់កំពុងរវល់និយាយជាមួយម្ចាស់ហាងផ្ទាល់
អូខេគេថាណាត់ម៉ោង10តែគាត់មកម៉ោង 9:40 នាទីគាត់មកមុន20នាទីចាខ្លាចគេម្លេះដល់ពេលអញ្ចឹងទៅហ្នឹងហើយក៏ខ្លាចយូលីនយំហើយអត់អីក៏ស្រួលគាត់យំអញ្ចឹងគ្រាន់តែដាក់បើគាត់បើខ្ញុំបើដោះខ្ញុំគ្រាន់ដាក់ក្បាលដោះចូលទៅគាត់បាត់យំហីតែបើគាត់មកដាក់មុំនៅម៉ែដាក់ដោះគោចូលទៅបាត់យំហីម៉ាក់រវល់ទីកូនមុំដោះគោមួយរយៈពេលសិនមុំឲ្យម៉ាក់ឲ្យម៉ែឲ្យកូនឯងមុំដោះគោតែពីរលេងហ្នឹងទេម៉ែឡាហើយមកឲ្យកូនឯងមុំដោះវិញហើយបងប្អូនក៏សួរខ្ញុំថាឲ្យកូនមុំដោះអញ្ចឹងឲ្យខ្លាចខូចទ្រង់ទ្រាយទេអូខ្ញុំមិនដឹងទ្រង់ទ្រាយបងប្អូនកំភៃកូនមុំដោះមិនអាចដោះយើងទៅជាជ្រុងទេវានៅតែមូលដដែលឲ្យដោះវានៅតែមូលដដែលវាមិនដែលទៅក្រេទេបងវាដដែលចង់ឃើញយូលីនកំប្រមសុំទោសជាសាមែនតាខ្ញុំមកដឹងថាបងអូនឥឡូវនេះភៀកគីខាងហាងហ្នឹងកំពុងតែខលមកទេបងអូនស្អីទេបព្រឹកហើយមកចំចាំលក្ខណៈដើម្បីរកដំណោះស្រាយហើយតែខ្ញុំមកដឹងថាបងអូនស្អីទេបព្រឹកគាត់យល់ព្រមតាមសំណើគេមិនខ្ញុំមកដឹងទេប៉ុន្តែបើថាខ្ញុំផ្ទាល់បងប្អូនផ្ទាល់ក៏ចង់ឲ្យសុំទោសជាសាធារណៈដែរហើយសុំឲ្យធ្វើការបកស្រាយខ្ញុំនិយាយមែនណាខ្ញុំឲ្យនិយាយហេតុអីបានគប់ខ្ញុំនិយាយបើហេតុអីគប់ខ្ញុំពេលហ្នឹងអារម្មណ៍យ៉ាងម៉េចបងជួយផ្សព្វផ្សាយឲ្យកីឡាករប្រដាល់ដែលជួបគ្រោះថ្នាក់ចរាចរណ៍ផងលោកអេពូថងទៅឡាយសុំជំនួយបាញ់មិញពីណាគេបងពីណាគេគ្រោះថ្នាក់ចរាចរណ៍បងឯងឆាតបង account ខ្ញុំឲ្យព័ត៌មានច្បាស់មកខ្ញុំអាចឡាយរត់ជំនួយឲ្យខ្លះឬក៏ខ្ញុំអាចផ្ដល់ចិត្តវិការជួយគាត់ខ្លះបានបងអត់អីទេណាបងហ៊ីសានឆាតមក account ខ្ញុំទៅបងអូអូនអូនហ៊ីសានឆាតមក account បងមកអូនកីឡាករប្រដាល់ជួបគ្រោះថ្នាក់ចរាចរណ៍លោកអេវូថងសុំទៅបតែឡាយសុំជំនួយអំបញ្ញមិញអត់អីឆានមក account បងមកហើយមិចបងសុំលេខទូរស័ព្ទបងអេវូថងផ្ទាល់ឥឡូវខ្ញុំឡាយបន្តទៀតរឿងបងអេវូថងឡាយសុំជំនួយជួយកីឡាប្រដាល់ដែលជួបគ្រោះថ្នាក់ចរាចរណ៍ខ្ញុំមិនដឹងជួយគាត់តាមណាទេអញ្ចឹងខ្ញុំសុំខ្ញុំអត់ស្គាល់ account បងអេវូថងដែរបងបងប្អូនស្គាល់ account បងអេវូថងឬក៏លេខទូរស័ព្ទបងអេវូថងឲ្យមកខ្ញុំមកឬក៏អាច share ព័ត៌មាននេះជូនបងអេវូថងទៅព្រោះខ្ញុំអត់ស្គាល់ account បងអេវូថងទេតើបងប្អូន share ឲ្យ mention មកអេវូថងចូលក្នុងហ្នឹងមកខ្ញុំសូមខ្ញុំនឹងឆាតទៅបងអេវូថងខ្ញុំផ្ដាល់ខ្ញុំអត់ប្រហែលជាខ្ញុំអត់អាច live រកជំនួយជួយគាត់បានទេតែខ្ញុំផ្ដាល់ថាវិការជួយគាត់វិញខ្ញុំផ្ដាល់ថាវិការជួយគាត់វិញខ្ញុំឃើញគាត់ឡាយសុំឈាមបងអ្ហែបើសុំឈាមខ្ញុំប្រហែលជាសុំឈាមបើថាខ្ញុំឆ្លងទៅលេហើយយូខែបានកន្លះឆ្នាំមួយឆ្នាំអាហ្នឹងខ្ញុំអាចទៅផ្ដល់ឈាមខ្លួនឯងឲ្យបានបងតែឥឡូវគាត់ខ្វះឈាមគាត់ខ្វះឈាមគាត់ខ្វះឈាមហើយឥឡូវឥឡូវខ្ញុំមានតថវិការជួយគាត់ទេបងរឿងឈាមខ្ញុំណាបងប្អូនរឿងឈាមខ្ញុំពិបាកបន្តិចហ្មងកូនសិស្សបងអេវថងជួបគ្រោះថ្នាក់ចរាចរណ៍ឥឡូវមានបងប្អូនណាមានឈាមផ្ដល់ឲ្យគាត់តិចទៅគាត់កំពុងត្រូវការឈាម
នឹងបងប្អូនមែនសិនបងអេពុថងចូលមកខ្ញុំមានអធិការជួយគាត់ទេឥឡូវនេះអត់មានខ្ញុំឈាមខ្ញុំអត់មានទេប៉ុន្តែបងប្អូនមែនសិន account បងអេពុថងទៅខ្ញុំ share ការ live សុំឈាមហើយនឹងអាចផុសសុំឈាមជួយគាត់អញ្ចឹងណាហើយមានអធិការជួយគាត់ទេសុំជំនួយឈាមពីបងប្អូនយើងទៅបងហ្នឹងហើយបងគាត់ឈាមប្រភេទអីគេដែរបងតែសំខាន់ខ្ញុំអត់ដឹងថាឥឡូវនេះខ្ញុំឡាយសុំឈាមពីគាត់បងប្អូនបានតែទៅយកទៅឲ្យខាងណាបងឈប់ខ្ញុំមើលឃើញលោបងប្អូនឆាតមកខ្ញុំណាឆាតឲ្យបងប្អូន copy link account Facebook បង Avithong send មក Facebook ខ្ញុំមកខ្ញុំរកគាត់ឃើញហើយអត់ទាន់ឃើញអ្នកណាឆាតមកខ្ញុំទេហៀសានឆាតមកតិចមកឡានបុកហើយថយកិនថែមហើយឡានបុកហើយថយកិនថែមថែមទៀតហើយរត់បាត់ចាប់អត់បានទេថវិកាក៏ខ្វះឈាមក៏ខ្វះប្រពន្ធគាត់ដេកយំគាត់ត្រូវការឈាមអើសៃពៅអូនឯងឆាត account បង copy link profile Facebook គាត់ផ្ញើបងវិញស្រួលជាងអូនបងរកឃើញទេពៅមាសឈាមគាត់ប្រភេទ B ត្រូវមកខ្ញុំមកខ្ញុំឈាមប្រភេទ B អូនបងប្អូនឈាមប្រភេទ B គាត់ស្រួលណាស់បងប្អូនណាក៏អាចផ្ដល់ឈាមជូនគាត់បានដែរខ្ញុំនិយាយត្រង់ស្បត់ឲ្យងប់បើសិនជាខ្ញុំកាត់កូនឲ្យយូរខែខ្ញុំទៅផ្ដល់គាត់ហើយព្រោះប្រហែលជាឆ្នាំមុនខ្ញុំផ្ដល់បានខ្ញុំផ្ដល់ឈាមបានដូចជា7ដងឯងគាត់ឈ្មោះអេរដ្ឋាលេខទូរស័ព្ទបងអេពូថង016ខ្ញុំខលទៅគាត់សិនប៉ុន្តែបងប្អូនមានបងប្អូនណាដែលស្ម័គ្រចិត្តផ្ដល់ឈាមជូនគាត់ឈាមគាត់ប្រភេទ B ខ្ញុំនិយាយត្រង់បើថាខ្ញុំផ្ដល់បានខ្ញុំទៅផ្ដល់ហើយប៉ុន្តែខ្ញុំទើបកាត់កូនហើយកណាត់កូននេះខ្ញុំបូមឈាមបន្ថែមទៀតចិញ្ចឹមតងសុកអូនចិញ្ចឹមតងសុកអញ្ចឹងគេយកឈាមខ្ញុំ1លីត្រពីតងសុកបូមឈាម1លីត្រទៅទៀតអញ្ចឹងវាអស់ឈាមច្រើនអញ្ចឹងខ្ញុំផ្ដល់បាន016 74 41 74 41 74 43 016 74 43 បងប្អូនមានបងប្អូនណាត្រូវការខ្ញុំមានឈាមហើយត្រូវការឈាមបងនិយាយមែននិយាយនេះគីមហ៊ុនហួរនេះគាត់ថាខ្ញុំបងមានឈាមហើយត្រូវការម៉ាក់ដែរនិយាយមែនលេងអូនឥឡូវខ្ញុំខលទៅគាត់ក៏រវល់និយាយមែនលេងអូននិយាយមែនលេងបងប្អូនមានបងប្អូនណាដែលមានឈាមប្រភេទ B អូគាត់ឈាមប្រភេទ B ឈាម O ក៏ផ្ដល់បានដែរអត់ប្រមាទេឈាមគាត់ប្រភេទអីឈាមគាត់ប្រភេទ B អរគុណបងតារារិទ្ធគាត់ឈាមប្រភេទ B បងប្អូនបើសិនជាអាចអូខ្ញុំនិយាយមែនខ្ញុំផ្ដល់បានខ្ញុំទៅមើលគាត់ហាអូខេអូនតិចទៀតបងតែម្ដងទៀតលេខគាត់រវល់ម៉ាក់អូនលើឈាមលេខឆ្នាំលើឈាមរាល់ថ្ងៃតែតាំងញ៉ាំសារ៉ាយសមុទ្រមកដែរលេខឆ្នាំលើឈាមទៀតទេហ្នឹងឯងអូនម៉ារីណាអានឹងបកកែអូនព្យាបាលលើឈាមបកកែបងប្អូនណាមានឈាមប្រភេទ B អូខេអានានធីបបងមើលសិនបងប្អូនណាមានឈាមប្រភេទ B គឺកំពុងតែត្រូវការខ្លាំងគាត់ឈាមប្រភេទ O ប្រភេទ O ឲ្យខ្ញុំអត់ទាន់ដឹងច្បាស់ឥឡូវឈាមគាត់ប្រភេទអីបងប្អូនប
បងប្អូនឈាមគាត់ភេទអីអូខេខ្ញុំឃើញ Facebook បងអេវថងហីចុះ copy បេបាទចាអាយុប្រហែលផ្ដាល់ឲ្យអាយុចាប់ពី18ឆ្នាំឡើងទៅផ្ដាល់បានហើយ46គីឡូឡើងផ្ដាល់ឈាមបានមនុស្សស្រីយើង1ឆ្នាំផ្ដាល់ឈាមបាន2ដងមនុស្សប្រុស1ឆ្នាំផ្ដាល់ឈាមបាន4ដង3ខែមនុស្សប្រុសយើងក្របឈាមដុះឡើងវិញគ្រប់ឡើងវិញផ្ដាល់ឈាមបានមនុស្សស្រីយើង6ខែផ្ដាល់ឈាមបានវិញហើយប៉ុន្តែផ្ដាល់ឈាមឲ្យសម្រាប់បងប្អូន60% ទៅ70%អាចឡើងគីឡូតិចតួចឹងមិនភ័យទេក្រោយពីផ្ដាល់ឈាមឲ្យឡើងគីឡូតិចតួចមិនភ័យទេបងប្អូនណាចាអូនខ្សោយផ្ដាល់បានទេអូនអូខេខ្ញុំឃើញ account បងអេវុថងខ្ញុំឃើញណាកំពុង add friend តែគាត់ទទួលបានអត់ចាំមើលអូនេះខ្ញុំឲ្យមើលបងប្អូនណាប្រពន្ធគាត់កំពុងឲ្យយំពូតុងពោក្បាលគ្នាហើយចាំខ្សោយអូដល់អញ្ចឹងបានន័យថាតើដល់លោកដាប់ថាអាចផ្សាយទៅល្បីបានគេផ្សាយប្រហែលជាអញ្ចឹងមិនដឹងដឹងដែរអញ្ចឹងបានខ្ញុំសម្រេចចិត្តថាមកឡាយខ្លួនឯងទៅខ្ញុំថាប៉ុណ្ណាគេទេនេះបងអេវថងអរគុណអឺខ្ញុំឆាតទៅគាត់សិនបងប្អូនដឹងឈាមគាត់ប្រភេទអីខ្ញុំអត់ទាន់ដឹងឈាមគាត់ប្រភេទអីគេដែរខ្ញុំឆាតទៅគាត់សិនស្ដីបងខ្ញុំឆាតឲ្យខ្ញុំទៅទៅគាត់ទៀតអរគុណខ្ញុំបាន account គាត់ផ្ទាល់ឲ្យទៅទៅគាត់សិនឲ្យគាត់ជួយតាក់ទងតាមលេខនៃចាយសម្រាប់ការផ្ដល់ឈាមអូខេ016 44អូ016 44 7133ចាលេខនេះលេខគាត់ណោះអូនប៉ិនឲ្យគាត់ឲ្យតាក់ទងតាមលេខនៃចាយសម្រាប់ការផ្ដល់ឈាម016 44 7133 016 44 71ត្រូវណាខ្ញុំខ្លាចខទៅច្រឡំលេខគេជេរខ្ញុំអូយច្រឡំលេខអូនច្រឡំលេខប៉ឹងមាសមែនទេ44 71 33មានក្នុងប្រព័ន្ធទេហើយខ្ញុំសាក់លេខ744 133សិនបងគីមស្គាល់តែបងគីមបងតិចគីមនៅចាំបាយគ្នាជិត20ឆ្នាំហើយឆាតមកខ្ញុំមកអាឡូយាបសួរបងបងអេវុថងមែនបងបងអេវុថងមែនអោះចាស់ចាស់បងអូបងអេរដ្ឋាវិញណោះអូអូបងអេរដ្ឋាបងប្រាប់បងអេវុថងមកណោះខ្ញុំថ្ងៃហ្នឹងឯងបងអឺខ្ញុំចង់សួរនាំព័ត៌មានរឿងអឺអូអញ្ចឹងគាត់នៅថៃឯណោះហើយចោះរឿងខ្ញុំចង់សួរព័ត៌មានរឿងបងកីឡាបដាល់គ្រោះណាក់ចរាចរណ៍គាត់
គាត់នៅណាបងនៅពេទ្យណាគាត់នៅពេទ្យការលំអាយសង្គ្រោះបន្ទាន់ហើយយកថាខ្វះឈាមហ៎អូបាន8ផ្លោកនៅខ្វះ5ផ្លោកទៀតតែឥឡូវនៅខ្វះអត់ទាន់គ្រប់ហ៎បងអីចាចាចាលេខកត់លេខប៉ុន្មានបងបងប្អូនចាំកត់ណាខ្ញុំហៅមកបង015ប៉ុន្មានទេបងជួយជួយម្ដងទៀតបង015 911 8838 015 911 838សូនចា015 911 838បងណោះចាចា911 838ណាបងហ្នឹងអរគុណមិញតាក់តងតាមលេខហ្នឹងបងណាអរគុណច្រើនបងអរគុណនិបលីអរគុណបងចាចាអរគុណអូយត្រូវបងប្អូន015 911 015 911 838 38 015 911 838ត្រូវហើយបងប្អូនមិញបងអេរដ្ឋាខ្ញុំអត់ស្គាល់ព្រោះខ្ញុំនិយាយចាំទៅខ្ញុំអត់អូជាប់រវល់ជាប់ស្មាតបាច់ជាប់រវល់បងប្អូនខ្ញុំអត់សូវស្គាល់ព្រោះអីខ្ញុំអត់សូវមើលបណ្ដាលទេខ្ញុំខ្លាចតែខ្ញុំអាណិតពេលដែលគេបណ្ដាលគ្នាម្ដងម្ដងខ្ញុំអាណិតគាត់អញ្ចឹងខ្ញុំអត់សូវមើលទេណាបងប្អូន015 911 838បងប្អូនអ្នកដែលមានឈាមចង់ផ្ដល់ឈាមដើម្បីសង្គ្រោះជីវិតមនុស្សខ្ញុំផ្ដល់បាន7ដងហើយខ្ញុំផ្ដល់ឈាមបាន7ដងហើយខ្ញុំជួយសង្គ្រោះជីវិតមនុស្សដែលត្រូវការឈាមជាបន្ទាន់នៅបន្ទប់ ICU បានច្រើនអ្នកហើយហីអឺខ្ញុំផ្ដល់ឈាមដំបូងឆ្នាំដូចជាឆ្នាំ2008 2008 2009ហ្នឹងឆ្នាំដំបូងខ្ញុំបានផ្ដល់ឈាមជួយសង្គ្រោះជីវិតស្រីម្នាក់ដែលកូនខ្ចីហើយអាប់ខ្សែគាត់នៅខេត្តកំពង់ស្ពឺហ្នឹងហើយបើគាត់មានឈាមជុំតបៅគាត់អលួយពេញខ្លួនមិនអាចជីឯងឥឡូវគាត់ជីឯងហើយខ្ញុំផ្ដោតនិយាយចាំទៅគឺផ្ដោតឈាមមក7ដងហើយកាលហ្នឹងខ្ញុំគីឡូអត់គ្រប់ទេតែខ្ញុំរំបោពេទ្យកោពេទ្យច្រើនណាស់ត្រង់ផ្ដោតឈាមបាននិយាយចាំជំនះផ្ដោតឈាមឲ្យគាត់ណាអញ្ចឹងបងប្អូនកុំគិតថាអ៊ូមិនហ៊ានផ្ដោតឈាមទេខ្លាចកុំខ្លាចការដែលបងប្អូនផ្ដោតឈាមគឺជួយសង្គ្រោះជីវិតមនុស្សម្នាក់ឲ្យរស់គឺល្អបំផុតគឺបានបន់ឯងខ្ញុំធ្វើបន់ដំបងការផ្ដោតឈាមព្រោះឲ្យកាលនោះខ្ញុំក្រខ្លាំងខ្ញុំអត់មានលុយការជួយគេអញ្ចឹងខ្ញុំមានតែឈាមជួយគេអញ្ចឹងបងប្អូនកុំគិតខ្លាចអូមិនហ៊ានផ្ដោតទេអ៊ុយបូមឈាមចេញបូមឈាមឯងទៅទាំងលីតតិចមកចៅអត់អីទេខ្ញុំធានាឲ្យបូមឈាមផ្ដោតឈាមអត់មានផលប៉ះពាល់ចំពោះសុខភាពទេបូមឈាមឲ្យភ្លាមគេឲ្យបងប្អូនទៅហូបទឹកស្ព្រាយទឹកគ្រូកំប៉ុងពងមន់ចេកនំប៉័ងផ្ដល់កម្លាំងភ្លាមសម្រាប់មនុស្សប្រុស3ខែក្រោយក្របឈាមគឺបំពេញគ្រប់វិញហើយមនុស្សស្រី6ខែក្របឈាមបំពេញគ្រប់ឡើងវិញហើយអញ្ចឹងកុំទុកឈាមចោលអីផ្ដល់ឈាមឲ្យគេយកទៅបន់ទៅគិតតែប៉ុណ្ណឹងបងប្អូនយើងសាងតែបន់ឲ្យកុំគិតថាអូធ្វើបន់ឲ្យខ្ញុំឈប់ធ្វើបន់ឯងខ្ញុំធ្វើបន់ឯងតែមិនដែលជួបមនុស្សល្អឯងខ្ញុំក៏ដូចគ្នាដែរបងប្អូនខ្ញុំធ្វើបន់ធ្វើល្អខ្ញុំជួបតែមនុស្សធ្វើបាបខ្ញុំវិញប៉ុន្តែខ្ញុំអត់ខ្វល់ធ្វើទៀតកុំខ្វល់កុំគិត
ឥឡូវរឿងបងអូនស្អីទេប្រព្រឹត្តកំពុងដោះស្រាយឥឡូវមកដោះស្រាយរឿងកូនសិស្សបងប្រុសអេវថងដែលគាត់ថ្នាក់ចរាចរណ៍កំពុងតែត្រូវការឈាមជាបន្ទាន់ហើយខ្ញុំក៏ខ្ញុំសួរគាត់សិនថាឈាមប្រភេទអីហើយខ្ញុំអត់មានឈាមទេហើយស្អែកខ្ញុំទាំងតាក់តងឲ្យបងប្អូនខាងគាត់មកយកថវិកាពីនាងខ្ញុំផ្ដាល់ទៅជួយគាត់ព្រោះអត់មានឈាមទេចូលហើយបងប្អូនចូលហើយចូលហើយអើយរិទ្ធីចង់ផ្ដាល់ដែរតែគ្រាប់ឈាមគ្រប់អរគុណអរគុណចំពោះទឹកចិត្តល្អនេះខ្ញុំមានបានបរជាចាក់ឈាមអឺបងរឿនខ្ញុំមានបានដែរខ្ញុំមានបានបរចាក់ឈាមដែរប៉ុន្តែខ្ញុំដឹងថាប្រើបានអត់អាឡូញៀបសួរអាឡូចាញៀបសួរលោកអ៊ំចាលោកអ៊ំក្មួយខសួរព័ត៌មានរឿងកូនសិស្សបងអេវថងគ្រោះថ្នាក់ចរាចរណ៍ដែលកំពុងត្រូវការឈាមលោកអ៊ំចាលោកអ៊ំគាត់ត្រូវការឈាមប្រភេទអីដែរលោកអ៊ំចាចាអូអូឥឡូវមានគ្រប់អត់តន្តការទៀតលពូណោះចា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 ឬក្មួយឬដំណឹងថាខ្វះទាំងឈាមខ្វះទាំងថវិកាទៀតអូយពត់ធោខ្ចីម៉ូតូគេជីកអើខ្ចីលុយ2000ម៉ូតូរបស់គាត់ឬម៉ូតូរបស់ពីណាគេដែរលពូអូឡានបុកហើយកិនទៀតអូកិនចំពោះហើយឥឡូវគាត់មិនដែរលោកអ៊ំឥឡូវគាត់សុវត្ថិភាពចាអូអឺលោកអ៊ំមកស្អែកក្មួយមានបងប្អូនណាមកជួបក្មួយដល់ផ្ទះហ្នឹងក្មួយផ្ដល់ថវិកាមកលៀនរៀលជូនគាត់ប៉ុន្តែឥឡូវក្មួយកូនខ្ចីទៅជូនគាត់អត់បាននៅបរិយាពេញហួតបឹងស្នោលោកអ៊ំស្អែកពេលថ្ងៃម៉ោង1លោកអ៊ំតាក់តងតាមលេខនឹងក៏បានក្មួយតាក់តងទៅលោកអ៊ំក៏បានឲ្យអ្នកណាក៏បានដែរតំណាងណាលោកអ៊ំណាលោកអ៊ំក៏បានដូចឲ្យបងប្អូនក្មួយចាបងឈ្មោះអីគេបងលោកអ៊ំចាចាឲ្យអ្នកណាក៏បានដែរលោកអ៊ំឲ្យទៅទុកចិត្តណាឲ្យទៅទុកចិត្តបានអូចាលោកកូនមកលោកអ៊ំផ្ទាល់ណោះចាចាចាអូសិតតែក្រុមកីឡាបដាលទាំងអស់អូខ្ញុំអាណិតណាអ៊ំអើយអាណិតត្រង់អត់មានលុយមួយរៀលមានតែ2000ក្នុងខ្លួនចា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 អូយអាណិតគ្នាអត់មែនតែនអ៊ំមានតែ2000ខ្ចីលុយគេទៀតបុកនៅម្ដុំណាអ៊ំបុកនៅម្ដុំណាអ
ីងហួតបងស្នោហើយហ្នឹងនៅចិត្តទៀងខ្ញុំនេះអ៊ំនៅលុចសេរីវិញនៅចិត្តវណ្ណនិរោធវិញបុកយូរនៅអ៊ំបុកយូរនៅយប់មិញម៉ោង8យប់យប់មិញម៉ោង8យប់អូមុននឹងខ្ញុំចាញ់ពីក្រុមហ៊ុនមកខ្ញុំជិះដាក់តង់ឃើញតែប្រហែលគេបុកហើយយូរហើយហើយឡានហ្នឹងចាក់អត់បានទេអ៊ំឡានលេខស៊ីហើយវាបុកហើយវាថយមកកិនទៀតបើសិនជាវាមិនកិនប្រហែលជាអត់ធ្ងន់ធ្ងរឯអ៊ំតើអត់គាត់នៅនឹងដួលដេកបន្តិចវាមកកិនថែមចាអូចាអ៊ំចាចាអ៊ំអញ្ចឹងឥឡូវនេះប្រពន្ធកូនគាត់នៅនឹងដែរអ៊ំអត់មានប្រពន្ធទេនៅលាវហើយគ្រូសាប៉ាម៉ាក់គាត់អ៊ំអូឪពុកម្ដាយស្លាប់អស់ហើយអញ្ចឹងកូនកុភីអឺវាយផ្ដាល់ចាំឪពុកម្ដាយតែឥឡូវម្ដាយស្លាប់អស់ឪពុកស្លាប់អស់ហើយអូអ្នកគាត់ហ្នឹងអ៊ំអញ្ចឹងអ៊ំខ្ញុំនេះលេខខ្មួយផ្ទាល់អ៊ំណាស្អែកម៉ោង1ខ្មួយនឹងតាក់តងតអ៊ំបើថាមិនឃើញតាក់តងអ៊ំតាក់តងមកអ៊ំណាចាខ្មួយបានទៅផ្ទាល់ឯកូនខ្ចីកូនយំទៀតចាលោកអ៊ំបើមាននិស័យយ៉ាងជួបគ្នាអ៊ំណាអរគុណចាលោកអ៊ំរៀបលាអ៊ំចាអរគុណអ៊ំអរគុណចាអរគុណអីអាឡានចង្រៃនេះអាកុកឥឡូវប៉ូលីសចាប់បានហើយកំពុងដោះស្រាយអាកុងវាបុកគេគ្រាន់តែគេដួលបន្តិចគ្រាន់បាក់កបាំងបន្តិចសោះវាអាយ៉ាឡានកិនចំកដាពោះទៀតអាកុកបុកនៅចិត្តវណ្ណនិរោធយកមាញ់ម៉ោង8ជាងអកំពុងដោះស្រាយរឿងកូនសិស្សរបស់បងអេវុថងអ្នកបដាលឲ្យទៅឡានកិនឲ្យអាណិតមាញ់ខ្ញុំអាណិតណាអ៊ំមិញអ៊ំជាឪពុករបស់បងប្រុសអេវុថងផ្ទាល់គាត់ថាអាណិតត្រង់ថាខ្ចីម៉ូតូកូនគាត់ខ្ចីម៉ូតូកូនគាត់ហើយខ្ចីលុយគេ2000អត់ណាអត់មែនតើណាអត់ហ៊ានខ្ចីច្រើនទេខ្ចីគេ2000ហើយពេលគ្រូថ្នាក់ចរាចរណ៍ហ្នឹងណាដឹកចូលពេទ្យណានៅក្នុងខ្លួនជនរងគ្រោះហ្នឹងមានលុយតែ2000រៀលទេមានលុយតែ2000រៀលទេជាប់ខ្លួននៅក្នុងកប៉ៅមានតែ2000រៀលទេ2000រៀលមិនមែនលុយខ្លួនឯងទេលុយខ្ចីកូនបងប្អូនបងអេវុថងខ្ចីម៉ូតូប្អូនបងប្អូនបងអេវុថងទៅក្លឹបហើយសុំខ្ចី2000រៀលដាក់តាមខ្លួនព្រោះគាត់អត់ខ្លាំងណានឹងអណិតត្រង់ហ្នឹងអណិតត្រង់អត់មានលុយទេមានតែ2000រៀលខ្ចីគេទៀតអត់ហ៊ានខ្ចីច្រើនទេគាត់ថាអត់ហ៊ានខ្ចីច្រើនទេខ្ចីតែ2000រៀលដាក់តាមខ្លួន